ខេត្តសៀមរាបនៅថ្ងៃទី10ខែមិថុនាឆ្នាំ2019ជនសង្ស័យចំនួន3នាក់ត្រូវបានសមត្ថកិច្ចឃាត់ខ្លួនក្រោយពីធ្វើសកម្មភាពឆក់ទូរស័ព្ទដៃពីស្រីស្អាតម្នាក់បានសម្រេចតែកិច្ចខ្លួនមិនរួចតាមប្រភពបន្តថាមុនដំបូងជនសង្ស័យជិះម៉ូតូម៉ាក Honda Dream C125 ស៊េរីឆ្នាំ2019ពណ៌ខ្មៅពាក់ស្លាកលេខសៀមរាប 1AD2601 ធ្វើសកម្មភាពឆក់ទូរស័ព្ទដៃពីជនរងគ្រោះជានារីកំពុងជិះម៉ូតូកាន់ទូរស័ព្ទ Mac iPhone 7 Plus ពណ៌ផ្កាឈូកបានសម្រេចឲ្យជិះរត់កិច្ចខ្លួនភ្លាមៗនោះកម្លាំងការិយាល័យនគរបាលប្រមទ័នកម្រិតស្រាលបានតាមដេញប្រថាប់បាត់ប្រភីងរហូតដល់ចាប់បានជនសង្ស័យ3នាក់និងម៉ូតូដែលធ្វើសកម្មភាពដកហូតទូរស័ព្ទរបស់ជនរងគ្រោះពីជនសង្ស័យទាំង3នាក់ជាក់ស្ដែងភ្លាមៗតែម្ដងសមត្ថកិច្ចបានដឹងថាជនសង្ស័យទាំង3នាក់ទី1មានឈ្មោះថាសាំងកឹមហៅប្រភេទប្រុសអាយុ16ឆ្នាំអ្នកបើកម៉ូតូទី2ឈ្មោះថាយីសំផុនប្រភេទប្រុសអាយុ16ឆ្នាំអ្នកបាទលូកឆော့ទី3ឈ្មោះថាជាលីហួរប្រភេទប្រុសអាយុ16ឆ្នាំជាអ្នកយកទូរស័ព្ទទៅលុកក្រោយឃាត់ខ្លួនជនសង្ស័យសមត្ថកិច្ចបានកសាងសំណុំរឿងរួចចាត់ការតាមនីតិវិធីច្បាប់បាទបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបងប្អូនបាទបាទចុងក្រោយខ្ញុំជួយចុច Subscribe និងសញ្ញាកណ្ដឹងផងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀត